ចេញថាបងសំបែកស្របពេលអូនមានចិត្តស្រឡាញ់នៅបទទី2ដឹងអត់ចិត្តអូនស្រឡាញ់តែបងបាទសំបែកនៅពេលដែលដឹងថាអូនស្រឡាញ់ចាពួកដឹងខ្លួនអត់ថាអូនស្រឡាញ់បងចាអរគុណច្រើនបាទសូមតាមដានទស្សនៈដូចតទៅគ្រាន់តែចង់សុំឲ្យចិត្តថ្លៃយល់ដល់ស្រីខ្លងផង
ិតអូនថាស្រលាញ់តែរូបបងក្នុងបេះដូងមិនបានគិតពីអ្នកផ្សេងប្រាអារម្មណ៍ប្រចាំបងប្រកាន់នឹងគេទាំងដឹងថាគេនោះគ្រាន់តែគឺជាមិត្តធម្មតាលើកហេតុផលខ្លាចអូនប្រែស្ងួនតែប្រាពីងបាយគ្នាអូនប្រកាច់បងរឹតតែខឹងនឹងស្រីគិតពេញឬក៏រកលែងបែកពីបងទេបើអូនសុំចិត្តបងបានទេសុំឈប់ខឹងទៅថ្លៃអូនគ្មានថ្ងៃក្បត់ចិត្តបងទេបើគេស្រឡាញ់អូនជារឿងគេអូនស្រឡាញ់បងបងលឺទេគុំព្រោះតែគេធ្វើឲ្យបេះដូងអូននឹងបងប្រេះស្រាំកំណត់ហេតុណាយើងខំថយជីច្រើនឆ្នាំបងកុំអើយអូនយំទៀតណាថ្លៃមានបងតែម្នាក់គ្រប់គ្រាន់ហើយមិនបន់ដោយអើយបងឈឺសោះតែរឿងស្នេហាត្រូវក៏អើយបងជឿជាក់មកលើអូនបងក្នុងបេះដូងអូនអូនក្នុងបេះដូងបងស្រឡាញ់អូនកុំខ្វល់ពីអ្នកផ្សេងចិត្តថ្លៃយល់ដល់ស្រីខ្លាំងផងបងក៏ដឹងពីចិត្តអូនថាស្រលាញ់តែរូបបងក្នុងបេះដូងមិនបានគិតពីអ្នកផ្សេងប្រអារម្មណ៍ប្រចាំបងប្រកាន់នឹងគេទាំងដឹងថាគេនោះគ្រាន់តែគឺជាមិត្តធម្មតាលើកហេតុផលខ្លាចអូនប្រែស្ងួនតែប្រាពីងបាយគ្នាអូនប្រកាច់បងរឹតតែខឹងនឹងស្រីអូនសុំបងត្រង់ត្រង់សុំកុំគិតពីរឿងនេះគ្មានចិត្តគិតវែងឬក៏រកលែងបែកពីបងទេបើអូនសុំចិត្តបងបានទេសុំឈប់ខឹងទៅថ្លៃអូនគ្មានថ្ងៃក្បត់ចិត្តបងទេបើគេស្រឡាញ់អូនជារឿងគេអូនស្រឡាញ់បងបងលឺទេគុំព្រោះតែគេធ្វើឲ្យបេះដូងអូននឹងបងប្រេះស្រាំកំណត់ហេតុណាយើងខំថយជីច្រើនឆ្នាំសូមបងកុំឲ្យអូនយំទៀតណាថ្លៃមានបងតែម្នាក់គ្រប់គ្រាន់ហើយមិនបន់ដោយឲ្យបងឈឺសោះតែរឿងស្នេហាត្រូវក៏ឲ្យបងជឿជាក់មកលើអូនបងក្នុងបេះដូងអូនក្នុងបេះដូងបងស្រឡាញ់អូនកុំខ្វល់ពីអ្នកផ្សេងគេស្រឡាញ់អូនជារឿងគេអូនស្រឡាញ់បងបងលឺទេកុំព្រោះតែគេធ្វើឲ្យបេះដូងអូននឹងបងប្រេះស្រាំកំណត់ហេតុស្នេហ៍យើងខំថយជីច្រើនឆ្នាំសូមបងកុំឲ្យអូនយំទៀតណាថ្លៃមានបងតែម្នាក់គ្រប់គ្រាន់ហើយមិនបន់ដោយឲ្យបងឈឺសោះតែរឿងស្នេហាត្រូវក៏ឲ្យបងជឿជាក់មកលើអូនបងក្នុងបេះដូងអូនអូនក្នុងបេះដូងបងស្រឡាញ់អូនកុំខ្វល់ពីអ្នកផ្សេងបងក្នុងបេះដូងអូនអូនក្នុងបេះដូងបងស្រឡាញ់អូនកុំខ្វល់ពីអ្នកផ្សេងកសុំអរគុណដល់ស្នូទាំងដែរផងដែរបាទនេះកសុំអរគុណដល់ស្ថានីយ៍ទូរទស្សន៍ CTN នៃភ្នាក់ជួលបងប្អូនអេសកូនខ្ញុំទាំងអស់ផងដែរអរគុណចា៎នៅក្នុងពេលនេះអញ្ញាតសម្រាប់ឲ្យផ្លែសិនទទួលយកលេខសំណាងពី Smart Mobile ជាមួយនឹងក្បាលលេខថ្មី096តម្លៃត្រឹមតែ $5 និង $7 ប៉ុណ្ណោះរកបាននៅគ្រប់ Smart Shop ទូទាំងខេត្តក្រុង